បាទជម្រាបសួរប្រិយមិត្តទាំងអស់គ្នាបាទ Happy Friday. I hope everybody's gonna enjoy the weekend. បាទថ្ងៃនេះបងប្អូននឹងស្រាប់ហើយកម្មវិធីនេះជាកម្មវិធីសក្ខេព័ត៌មានដើម្បីឲ្យខ្លីឃ្លាខ្លឹមបាទកុំភ្លេចណាបងប្អូនបើសិនពេញចិត្តចំពោះកម្មវិធីព័ត៌មានសក្ខេបនេះកុំភ្លេច comment share like និង subscribe ណាបាទដើម្បីលើកទឹកចិត្តបាទអញ្ចឹងតំណែងទី1ចង់ជម្រាបបងប្អូនថា Hello នេះខាង ICE បាទគេបានសំទោសខាង Department of Homeland Security គេមានគម្រោងបាទគេសហការជាមួយទាហានជើងទឹកបាទ Navy អញ្ចឹង Department of Homeland Security is funneling $10 billion through the Navy to help facilitate the construction of a detention center across the US. អញ្ចឹងគេបានសេរីលុយ1000 លានដុល្លារឬ10000 លានដុល្លារបាទ10 billion អញ្ចឹងគម្រោងដើម្បីសាងសង់អគារដើម្បីដាក់អ្នកជនពីដូចថាជនល្មើសតាមអង្គប្រវេសបាទមកអស់មានកដាស្នាមឬ visa expire បាទអញ្ចឹងthe goal is to facilitate to house as many as 10,000 people each. Expect to build in Louisiana, Georgia, Pennsylvania, Indiana, Utah, and Kansas. បាទអញ្ចឹងអាគារគេហ្នឹងគេចង់ធ្វើយ៉ាងម៉េចធំល្មមដើម្បីដាក់ប្រហែលជនល្មើស10000នាក់បាទអញ្ចឹងគម្រោងហ្នឹងគឺចង់សង់នៅរដ្ឋ Louisiana រដ្ឋ Georgia រដ្ឋ Pennsylvania រដ្ឋ Indiana Utah និង Kansas បាទអូច្រើនដែរឬក៏បានលុយមកចាយស្រួលបាទសង់អគារប្រាប់ចាប់មនុស្សដាក់មនុស្សនៅក្នុងនឹង ICE, which also used local jail to hold people, was previously funded around 41 beds to temporary house detainees. បាទអញ្ចឹងចាប់ជនល្មើសតាមអន្តរប្រវេសន៍ហ្នឹងពីមុនខាង ICE ក៏បានសហការជាមួយទីក្រុងឬសកាត់បាទដើម្បីប្រើកន្លែងគុកជាបដោះអាសន្នណាសម្រាប់ដាក់អ្នកជនល្មើសអន្តរប្រវេសន៍ហ្នឹងបាទគេបានជួយបាទអាហ្នឹងដោះដូរគ្នាបើសិនកន្លែងទីក្រុងគេឲ្យប្រើខាង ICE ហ្នឹងគេផ្ដល់ពូកបាទ41000ពូកដើម្បីទប់ទល់ការស្នាក់នៅរបស់អ្នកជនល្មើសនៅក្នុងគុកបាទវាច្រើនណាបាទអញ្ចឹងThe new contract will involve defense support of civilian authority, a process of which U.S. military asset and personnel can be used to support domestic law enforcement mission. បាទនេះជាការសហការជាមួយយោធាពិសេសទាហានទឹកបាទជាមួយរដ្ឋាភិបាលស៊ីវិលបាទដើម្បីជួយប្រតិបត្តិការនិងអនុវត្តបាទច្បាប់នៅក្នុងស្រុកបាទនេះជាព័ត៌មានប្រាប់គិសរេលុយដើម្បីសាងសង់កន្លែងអគារទប់ដាក់អ្នកជនល្មើសបាទអន្តរប្រវេសន៍បាទអូខេអញ្ចឹងព័ត៌មានទី2ចង់ចែកចាយបងប្អូនណាបងប្អូននឹងស្រាប់ហើយចាប់ពីថ្ងៃទី20 2ថ្ងៃមុនទេអញ្ចឹងខាងក្រសួង USCIS បាទក្រសួងអន្តរប្រវេសន៍ហ្នឹងនឹងបានអនុវត្តបាទច្បាប់ថ្មីបាទដាក់ចូលសញ្ជាតិហ្នឹងវានឹងពិបាកជាងមុនណាបាទអញ្ចឹងចាប់ពីថ្ងៃទី20មកគេបានអនុវត្តហើយអញ្ចឹងសំណួរក្រៅពីពិបាកបន្ថែមសំណួរពីមុនគេស៊ូតែ10សំណួរឥឡូវនេះគេស៊ូ20សំណួរ including question updated បាទដល់គេបន្ថែមសំណួរវាលើនឹងទៀតដូចសំណួរថ្មីឧបមាសំណួរថ្មីមួយគេថា what James Madison was famous for okay James Madison
បកគលនឹងល្បីតាមវិធីណាបាទមួយទៀត what year that women got the right to vote ឆ្នាំណាដែលស្ត្រីមានសិទ្ធិបោះឆ្នោតបាទអញ្ចឹងនេះជាអ្វីដែលគេ update អញ្ចឹងសម្រាប់មកបើសិនបងប្អូននៅចិត្តការិយាល័យបាទបងប្អូនអាចបាទចុះឈ្មោះដើម្បីមករៀនផ្ទាល់ជាមួយលោកគ្រូនិងអ្នកគ្រូបាទនៅការិយាល័យយើងបាទអញ្ចឹងកម្មវិធីបដោះបដាលខាងដាក់ពាក្យចូលសញ្ជាតិនឹងជា program free បើអត់គិត server ទេប៉ុន្តែនេះជាកម្មវិធីគេហៅ in person ដល់មកផ្ទាល់បានទទួលបានឥឡូវនេះមិនចែកទេសដើម្បីធ្វើ online ទេអញ្ចឹងសង្ឃឹមអនាគតទៅយើងនឹងចាត់រៀបចំឲ្យវាល្អឲ្យវាដូចថាទំនើបដើម្បីយើងផ្សាយតាម online ឥឡូវនេះចែកទេសមិនដល់អញ្ចឹងបើសិនបងប្អូនមានចំណាប់អារម្មណ៍ដាក់ពាក្យចូលសញ្ជាតិហើយទៅនៅក្បែរការិយាល័យរបស់ជាតិមណ្ឌលធនធាននគរសូមតែចុះឈ្មោះដើម្បីក្រេបដើម្បីចាប់ឱកាសនេះដើម្បីឲ្យលោកគ្រូអ្នកគ្រូជួយបង្រៀនជួយបញ្យល់ឲ្យឆាប់ចាំដើម្បីយើងចូលសភាឲ្យឆាប់ជឿបបាទជឿបហើយយើងបោះបង់ចោលមេរៀនដល់ហ្នឹងបាទអញ្ចឹងបើសិនមានសំណួរបាទសូមដាក់នៅក្នុង comment ឬទាក់ទងមក page បាទសំខាន់ជាងដាក់ comment មកដើម្បីឲ្យបងប្អូនគេឃើញទៀតណាអញ្ចឹងសូមអរគុណសូមជម្រាបលាដល់ថ្ងៃក្រោយទៀត Have a great weekend